អឺឥឡូវហ្នឹងហើយអរគុណច្រើនបងខាងអភិបាលស្រុកអឺគាត់បាទនេះហើយនៅសូមចម្រើនពរចំពោះញោមញាតញោមអាចតាំងចិត្តសមាទានសិល5បានទេបងអឺរក្សាបានប្រហែលថ្ងៃក៏បានដែរ អស់គ្នាហ្នឹងក៏ត្រូវជួយខ្លួនយើងតិចតិចមែនបើណាក់មកសរុបទៅច្រើនម៉ឺនដែរហើយនឹងមានកញ្ចប់ថវិកាខ្លះចិត្តអឺបានដល់ប្រពុតបានដល់ពធបានដល់ប្រសង់ហើយនឹកធ្វើហ្នឹងហើយចឹងញោមចូលតិចជួរញោមស្ដាប់លើហ៎បងចូលតិចជួរចូលតាមតនយើងអាចចូលជួរហ្នឹងទៅក៏អឺមកធ្វើនៅអំណោយបានអឺនឹងឲ្យរងាប់នៅទុកហើយការអឺជាតិមានអន្តរាយពីសំណាក់នៃជនដទៃដើម្បីយើង